្បែរបងមិនរាំងសាពេលអូនឆ្ងាយហត់ថាទើបដឹងឈឺចាប់ព្រមតែបងធ្វើបាបឲ្យអូនឆ្អែតចិត្តអូនជ្រើសផ្លូវពិតគឺវោមិនដល់ចេញពីបងពេលវេលាហួអងខ្ញុំសង្ឃឹមអ្វីចង់ត្រូវគ្នានឹងថ្លៃតើធ្វើយ៉ាងណាអូនគឺជាមនុស្សស្រីដែលបងត្រូវការបងខ្វាក់នេត្រាស្រវាគេបងភ្លេចអូតែមានអូនក្បែរបងតែងធ្វើឲ្យអូនយំតែនៅក្បែរមុំបងមានអារម្មណ៍ធុញណាំងបងមានអ្នកថ្មីក្បន់ថ្លៃឲ្យស្ងួនអាម៉ាំងពេលអូនបដូរផ្លាំងទៅចិត្តនេះយំស្ដាយស្រីតែមានអូនក្បែរបងតែងធ្វើឲ្យអូនយំតែនៅក្បែរមុំបងមានអារម្មណ៍ធុញណាំងបងមានអ្នកថ្មីក្បន់ថ្លៃឲ្យស្ងួនអាម៉ាំងពេលអូនបដូរផ្លាំងទៅចិត្តនេះយំស្ដាយស្រីបែបងតែងធ្វើឲ្យអូនយំបែនៅក្បែរមុំបងមានអារម្មណ៍ធុញណាំងបងមានអ្នកថ្មីក្បន់ថ្លៃឲ្យស្ងួនអាម៉ាំងពេលអូនបដូរផ្លាំង